So like old stolen to high but try try old but you'll just you'll die ไอ้สัสบ้ามาថ្ងៃมาថ្ងៃกันไปบ้านพับชีดไปช่วยมือกบพังเออละบอลไก่โดดจีគ្នាផ្អើលពេញพับជីម៉ងវ៉េអបាសុំក្រុមនឹងជំរាបសួរបាទទៅដល់ All Pro NC ទាំងអស់គ្នាបាទហើយវល់ទៅឡាប់ជួយជំរាបខ្ញុំទៀតហើយអាតេវផាប់ជីបាទមិញខ្ញុំជីកន្លោះលឺសូពូនោះគេនិយាយថាគាត់ណានិយាយថាផាប់ជីថាគាត់ខ្លាំងថាទឹកដី 4K មកមានតែគាត់មួយទេគាត់ថាគាត់បងធំនឹងចិត្ត2លានឆ្នាំហើយហើយអាពូមួយនៅចិត្តនឹងគាត់ថាគាត់ជឿហើយទៅពេលទៅស្អាតទៅពេលថាបើមិនជឿក៏លូតឯមើលគាត់លូតភ្លុតគាត់ថាហក់ទៅលើឆាតយកអត់តដល់ដីផងអានោះបាញ់ងាប់បាត់ដល់ទៅពេលសុគាត់ក៏ថាមិញខ្យល់កហក់ចាប់ជួងខំចៃទេអញ្ចឹងមិនថាយើងកំអួតពេកគេថាផ្លោកមួយធំនោះមានផ្លោកមួយនោះធំជាងផ្លោកហ្នឹងទៀតអូខេបាទបូកកំភ្លើងមួយផ្លឹបមួយបាទអូខេបាទឯងខ្ញុំមិនសូវអួតគេហ្មងឯងតាក៏សួរថាអោណាឯងបាញ់ដងបានមិនខៀលខ្ញុំប្រាប់ថាអូម៉ាយខ្ញុំបាញ់រានច្រើនទេបាញ់ដងបាន90ខៀលអីយ៉ានេះងាប់លឹងឯបាទអូបណ្ដឹងស្រែកយើងអត់តន់បាញ់ហ្មងត្រូវនោះញ៉ែមកស្ទុះណែអញញ៉ែមកស្ទុះអូខេបាទឥឡូវខ្ញុំមកដល់នេះហើយបាទចំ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 ពីណាគេបាញ់ស្អីនោះណែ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 យ៉ាយ៉ាផ្លាច់អូត្រូវឲ្យគេមួយបាទចំចំចំយ៉ាយ៉ាដកកំភ្លើងមួយសិនយ៉ាយ៉ាយ៉ាអូខេអូខេណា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 រ៉ូណារ៉ូនឺណារ៉ូនឺអីយ៉ាវល់ទៅធ្វើគេនឹងអីផងអូបាទសោះបាទអង្គុយជួអាចបាល់យកបាទគូជូអាចនៅកន្លែងដើមឈើគិតនៅផប់ជាមានធ្វើទុបទឹកឲ្យបាទជូអាចសោះហ្នឹងដល់ជូអាចនៅតាមតាពីហ្មងអ្វីបាទកំពុងជូអាចនៅកន្លែងដើមឈើនេះអេដល់កបាទនេះគ្មានអនាម័យសោះហ្មងអរេឥឡូវខ្ញុំទៅប្រើ Snap ទូបីផ្ទះហ្នឹងអត់មានមនុស្សក៏ដោយក៏ខ្ញុំត្រូវការប្រើ Snap ដែរហើយពីព្រោះអីអា Zombie ហ្នឹងវារត់ពីអា Map Zombie រត់នេះវារត់ដល់ភេខ្លួននៅសាន6នេះហើយតែពេលចឹងអាម៉ាសើមិនខ្ញុំកំពុងបាញ់ឌឹងឲ្យឆ្ងល់ស្អីគេមកស្ទាបគូតអីក្តៅក្តៅក្តៅមើលទៅម៉ែ Zombie អង្គុយសាច់ឆ្ងាញ់អង្គុយវាពុំអង្គុយផឹងទឹកទៅ Zombie អូចឹងមិនថាឥឡូវខ្ញុំអាចទុកចិត្តបានទេបាទហើយចឹងគឺខ្ញុំដើរទៅណាគឺខ្ញុំតែ Snap មើលបាទបាទឥឡូវគឺខ្ញុំចេញពីភូមិហ្នឹងទៀតបាទខ្ញុំនឹងបន្តដំណើរទៅមុខទៀតបាទហើយវគ្គនេះខ្ញុំនឹងសន្យាជាមួយបងប្អូនទាំងអស់គ្នាថាទោះបីជាយ៉ាងណាក្តីយើងត្រូវទៅរត់ឈីកគ្នាទៅបានអូណូមើលសុំស្នេហ៍មើលតិចមើលអីយ៉ាអានោះមិនស៊ុំប៊ីណូអញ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 តិចស៊ុំប៊ីបងប្អូនទាំងអស់គ្នាបាទអើតលើមអើតលើមអត់លើមម៉ែអាថ្ងៃបុតអើបលើនអើបលើនហ្នឹងខ្ញុំថាហេដឹងដល់ខ្ញុំអញបាយឌូងម៉ែមើលទៅអាបសោះបាញ់ចំអាបបងប្អូនអើយអោបាទឥឡូវគឺថាវាមិនមែនអាបទេបាទមនុស្សពិតមែនបាទមិនមែនអាបទេបាទអូខេបាទឥឡូវបងទាំងអស់គ្នាឃើញខ្ញុំអត់ងើបអត់ងើបបាទសូមកុំគិតថាវាចម្លែកបាទពីព្រោះខ្ញុំវាបាញ់ប្រដេញខ្ញុំញាក់មើលក្រោមអញ្ចឹងហ៎ព្រោះឥឡូវហ្នឹងអាពួកអ្នកខ្លះគេមកបាញ់ផប់ជាងជួអាចនៅកន្លែងដើមឈើហ្នឹងហើយទៅវិញអីយ៉ាលក់អាបួយចងន់ជុះលោមកទៅអីយ៉ាងាប់ឯងអឺអីយ៉ាអីយ៉ាយោអរៃបងទាំងអស់គ្នាបាទអរៃអរៃទុកពីបាទទុកពីអីយ៉ាងាប់បានចង់ស្វែងគុតងាត់ភ្លឹងអូខេបាទឥឡូវយើងបាន3គីឡីបងប្អូនអើយបាទអញមិនទៅអឹតមកអាពេកមើងាប់មិញមើលបាទមើលប្រុសស្រីបាទមើលសុំស្ទាបមើលតិចមើលបាទអីយ៉ាស៊ូមដាញ់បរិយកាច់យកអូអូខេអូយើងបានជើមែនទេបាទអូអាពេកនេះប្រុសទេបាទមិនមែនស្រីទេបាទប្រុសទេបាទបើស្រីឃើញលីអូស្រីបាទអូខេបាទយើងលេងឲ្យបងប្អូនទាំងអស់គ្នាកុំប្រកែកាន់ប្រកែយយបាទអូខេបាទឥឡូវយើងទៅមុខទៀតបាទហើយគឺថាខ្ញុំនៅឆ្ងាយពីស៊ូនដែរបាទហើយអាស៊ូនមកដេញបាទដេញវាក្រោយកាត់តែម្ដងបាទហើយអញ្ចឹងយើងកុំឲ្យវាមើងគេបាទអញ្ចឹងយើងទៅរត់ទៅម៉ែបានឲ្យមុនវាបាទកាលណាទៅវាដេញយើងវាដឹងម៉ែព័ន្ធហ្នឹងវាស៊ីឈាមយើងបាទវាស៊ីឈាមយើងស៊ីដល់ផ្លោកវាមែនណាអូខេបាទអាដាំបីឈីខែនបាទខ្ញុំត្រូវតែខំប្រឹងតស៊ូរត់កាត់ទឹកកាត់ភក់ដើម្បីទៅយកចេកជំនះបាទកូនប្រុសដើមទ្រូងមកចៃអាមកន្លះម៉ាត់ណាត្រូវតែបាត់ហ្នឹងបាទមិញកាត់ទឹកល្មមបាទអានេះបើថាកាត់ទឹកបាទមែនទេបាទអានេះគឺថាសាមដល់ផ្លោកបងប្អូនទាំងអស់គ្នាបាទអូខ្ញុំអត់កាត់បាទជំមួយតិចបាទអូ
oh my god ខ្ញុំនៅឆ្ងាយស៊ូព្រះបងប្អូនទាំងអស់គ្នាអើយទឹកងាប់ទៅអើយអត់ការទេអើយខ្ញុំដល់ណាដល់ណីហើយអឺវាចេះហមរងបាទអើយកតាបខ្ញុំអាម៉ែហើយកតាបទួចជាមួយបាទប៉ុន្តែធ្ងន់មួកបាទធ្ងន់មួកយងអីហើយឡណាទៀតលោកព្រះអើយដល់គោកឯណាងាយកាច់យកនេះអូខេបាទអើនៅផ្ទះមុខបាទមានឡានមួយចតហ្នឹងបាទបាទខ្ញុំសាក់ស្នេបមើលតិចបាទកែងលោអូទីហោថាមានចោលលុយគោបាទអីយ៉ាមនោះមនោះទីចោលចោលចោលអឺម៉ែសងឲ្យចោលលុយគោអាយ៉ាអាណាស្នេបមកពីណាវ៉េអាយ៉ាអូខេបាទអូមានអាយ៉ាមានតម្រុយមានតម្រុយយ៉ាឲ្យតែឃើញហ៎ឲ្យតែឃើញតែងាប់បាទយ៉ាយ៉ានោះណាទៅមិនឃើញស្នេបមកផ្លូវហ្នឹងបងអូទាំងអស់គ្នាបាទរឹមមួយខ្មោចលងបាទហេទីខ្មោចលងមែនអបែម៉ែអើយតើអើយអើយលងតាំងថ្ងៃត្រង់មកវើយអើតើអើយតើអើយម៉ែអើយអើយងាប់បាទអើយឡាងឡាបជាម៉ែអើយជួយខ្មោចលងតើអើយអើយអញអើយឡានឯងទីអស់សាំងអូអត់អីសាំងលុយច្រើនគួសមបាទអូយទៅផ្លូវណានេះខ្ញុំអើយអើយតាមកឡងភ្នំឯងតិចភ្នំដួលមកងាប់បាត់អើយអឺកាច់យោយអឺប៊ីអស់ឈាមលីបាទអូតកាមកឡៅដាក់ឈាមសិនបាទច្រឡំលោតជាប់លើឡានយីដល់កោមកអានេះពិតថារកឡែកងាប់ឃើញមកគេមែនអូខេបាទឥឡូវគឺយើងមកដល់វគ្គញ៉ាំផ្លោបងទាំងអស់គ្នាអូបាទខ្ញុំជឿថាអីយ៉ាចំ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 អីអេម៉ែអើយអឺអស់ឈាមងាប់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 អើយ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 ម៉ៅណាបងណៃបែអីយ៉ាយ៉ាអាណាបាញ់ខ្ញុំហ៎រមកឃើញងាប់ហើយងាប់ហើយងាប់ងាប់ងាប់មែនដៃអើយងាប់ហើយងាប់ហើយងាប់ហើយយ៉ាយ៉ាអូអូតោះអាណាគេបាញ់វាខ្ញុំអត់បានបាញ់ទៅទៅពីរគ្រាប់សោះអូបាមានណាមានមនុស្សទៀតបាទមានមនុស្សបាញ់វាបាទហើយខ្ញុំក៏បាញ់វាគេគេក៏បាញ់គេអូនោះនេះសោះអូអាយ៉ាផ្លាប់ផ្លាប់យ៉ាយ៉ាពួនយ៉ាផ្លាប់អាយ៉ាផ្លាប់អូអស់ក្របបាល់យកឲ្យដាក់ក្របអូខេបាទអាយ៉ាអូណូ4គីលបាទអូខេបាទឥឡូវបេក្ខជនប្រឡងងាប់យើងខ្ញុំនៅសល់តែ6នាក់ទៀតតាំងខ្ញុំគឺ7នាក់បាទអូខេបាទឥឡូវកំពុងស្វែងរកអាយ៉ាងាប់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 បាទងាប់បាទបងយ៉ាងាប់មួយទៀតមែនងាប់ងាប់អាយ៉ាយ៉ាយ៉ាដោះលើមួយអាយ៉ាផ្លាប់អូបាទអូអើយម៉ែអើយអើយអីអូងាប់ងាប់ងាប់បាទងាប់ហើយអាយ៉ាប្រប្រប្រងាប់បាទអោះអើយម៉ែអើយងាប់ងាប់ងប់ងប់ងប់អើយម៉ែអើយម៉ែអើយជួយហងម៉ែអើយជួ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 យម៉ែម៉ែងាប់ម៉ែងាប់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 អើយសុំបាញ់យកអឺងាប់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 មែនតើអឺអត់ជាប់ឡងអត់ជាប់ឡងអូខេអូខេអរគុណណាលោកអើយលោកអឺអត់ការរកឲ្យដាក់ជើងសិនអើយអឺងាប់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 ទៅងាប់អូយសំខេចោលម្យ៉ាវអើយអាមនេះអស់ឈាមវាអាស្រួលអាវាអត់មានយល់អារម្មណ៍តិចមកដេញថែមកកែកយកអើយអត់ការអូខេបាទអរគុណបាទឥឡូវបានឈាមបាទអូអូអូមកតិចទៀតងាប់បាទអឺបាទជីវិតខ្ញុំប៉ិនជាថ្លៃមែនទែនបាទអូខេបាទឥឡូវយករត់ដល់មុខបាទអើយហាត់ជើងជំនាញទៀតអូ no អូបានអត់សល់តែ2នាទីទេ2នាទីយ៉ាបានជើងដល់ជើងអីយ៉ាងាប់បាទងាប់បាទងាប់ភ្លឹងអូ very nice បាទ7គីបាទអូខេបាទឥឡូវសល់មួយស្មារតីបងប្អូនទាំងអស់គ្នាបាទយើងនឹងរត់ជ័យជំនះជូនអ្នកឈីខិនអូខេបាទហើយចុះមួយទៀតនៅណារោនៅណារោមួយទៀតវិញអាយ៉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 ាអាយ៉ានោះនោះរោតំធំមួយធំមួយនោះអូងាប់បាទងាប់តែប៉ារ៉េដងាប់បាទមករះមួយមកអូអូអូនេះងាប់ខ្លួនឯងកាច់យោចអឺដល់ដល់ជិះបាសងាប់បាសងាប់បាសងាប់បាសអស់គ្រោះបាទងាប់ស្អីគេកាច់យោអើយអឺសាមកែអើយអាកំភ្លើងនេះបាញ់រះអត់កើតទៀតអឺងាប់បាសនៅណាដល់អឺ
ตี๋ยเป๊ะนั่งหลับบ้านเราเอ้ไอ้จ้าบ้านอาเป็งตานาบ้านเราไว้เอ้เปล่าอ่ะอีอัดก็เราโดนสก๊อตเมื่อป่ะอืมโอเคป่ะนาบ้านไหนนาเปล่าอ่ะจอมไม่ลิงใส่ไอ้ยานุ่นลิงสังโยโอเคป่ะว่าในบางคนต้องอักเรียบ่ะเราขยมบานเล็กมวยหายบานชิคในบางโอ้โน่จะได้มวยโอเคป่ะเอาคนมาส้มจุ่มเรียบเรียบบ้านអសបរានមេងសេងនិងអសបរានមេងឡុងឯកទេសកែរូបឬដងបាទតូលីមួពឹងលៀននឹងធ្វើអាយុវែងយើងមានផលិតផលអាហារបំពន់និងអសបរានដូចជាស្រាអសបរានចំណាំងឈើប្រភេទស្ងោស្រ័យសមុទ្រស្ពររ៉ូណាដំណាប់ផ្លែឈើសម្រាប់ការបត់ជើងនិងសម្រាប់ទម្ងន់តែបេតុងសុខភាពនិងកាហ្វេសុខភាពឯកទេសកែរូបដូចជាទឹកនំផ្អែមលើសឈាមស្លាប់មួយចំហៀងខ្លួនរោគស្ត្រីទូទៅមហារីគ្រប់ប្រភេទខ្លូនលូនខ្សោយផ្លូវភេទអត់កូនក្រពះពោះវៀនរ៉ាំរៃឈឺសន្លាក់ដៃជើងនិងថ្លើមគ្រប់ប្រភេទខ្សោយបេះដូងស្គមរីងរៃហើយហត់អស់កម្លាំងហូបមិនបានសម្រាប់មិនដួឬដងបាទូលីមួកនិងជំងឺទូទៅគ្រប់ប្រភេទទៀតសម្រាប់អ្នកដែលមិនឈឺក៏អាចប្រើការពារទុកមុនគឺធ្វើឲ្យសុខភាពកាន់តែល្អរឹងមាំបើលោកអ្នកចង់ឲ្យឪពុកម្ដាយលោកអ្នកមានសុខភាពរឹងមាំហើយល្អប្រសើរនោះត្រូវប្រើជាចាំបាច់ឱកាសពិសេសទិញ2ឈុតថែមជូន1ឈុតលោកអ្នកអាចធ្វើការតំណតំណងទិញតាមរយៈ Page ផ្ទាល់ឬក៏ Inbox ក៏អាចតាមតាមលេខទូរស័ព្ទនៅខាងក្រោមនេះអបសបរានមេងសេង1ឈុត 30,000 រៀលទិញ2ឈុតថែមជូន1ឈុតសារាយសមុទ្រ Sperorina $45ក្នុង1កំប៉ុងទិញ1ថែមជូន1ទិញ2ថែមជូន4កំប៉ុងដំណាប់ផ្លែឈើ$25ក្នុង1ប្រអប់ទិញ3នៅសល់ត្រឹមតែ$70កាហ្វេសុខភាព$15ក្នុង1ប្រអប់ទិញ5ប្រអប់ថែមជូន1ប្រអប់តែបៃតងសុខភាព$15ក្នុង1ប្រអប់ទិញ5ថែមជូន1ប្រអប់ផលិតដោយលោកគ្រូអសតបុរាណចំនួនទី8នៃមជ្ឈមណ្ឌលជាតិស្រាវជ្រាវវិទ្យាសាស្ត្របុរាណក្រសួងសុខាភិបាលមានការអនុញ្ញាតបើកអគារលោកអសតបុរាណត្រឹមត្រូវនិងសិទ្ធិផ្សព្វផ្សាយតាមច្បាប់គ្រប់គ្រាន់